ខ្ញុំសូមជម្រាបសួរលោកកុងរតនៈបាទបាទជម្រាបសួរបាទលោកកុងរតនៈរដ្ឋាភិបាលកម្ពុជាទើបតែធ្វើការកែប្រែអនុក្រឹត្យស្ដីពីការផាកពិន័យអន្តរការចំពោះអ្នកបើកបរល្មើសច្បាប់ចរាចរណ៍នៅកម្ពុជាហើយខ្លឹមសារនៃការកែប្រែអនុក្រឹត្យនេះគឺបង្កើនការផាកពិន័យប្រហែលជា3ទៅ5ដងនៃទំហំទឹកប្រាក់ដែលបានកំណត់នៅក្នុងអនុក្រឹត្យកាលពីមុនហើយវិធានការថ្មីនេះនឹងត្រូវអនុវត្តពីខែឧសភាខាងមុខតទៅ តែលោកកុងរតនៈយល់ឃើញយ៉ាងដូចម្ដេចចំពោះការកែប្រែអនុក្រឹត្យនេះដើម្បីបង្កើនការផាកពិន័យទៅលើអ្នកបើកបរល្មើសច្បាប់នឹងបាទបាទសម្រាប់ខ្ញុំអ្វីដែលយើងមើលឃើញគឺមានទាំងផលល្អនិងផលមិនល្អហើយសម្រាប់ខ្ញុំជាអំពីផលល្អមុនគឺវាជាការរួមចំណែកនៅក្នុងការកែប្រែនៅឥរិយាបថរបស់បងប្អូនប្រជាពលរដ្ឋដែលជំនុំនេះអត់ទាន់ខុសច្បាប់នឹង មានមកគ្រប់ច្បាប់ទៅតាមគាត់ខ្លាចនៅកម្រិតនៃការផាកពិន័យនៃថាការផាកពិន័យកាន់តែច្រើនធ្វើឲ្យមានតែទទួលខុសរឿងចាស់ហើយគាត់លែងហ៊ានខុសទៅទៀតពីព្រោះខ្លាចនៅក្នុងនៃការវិន័យហ្នឹងឯងខ្ញុំមើលឃើញមកជ្រុងផ្សេងទៀតទាក់ទងជាមួយនឹងក្តីបារម្ភរបស់ខ្ញុំគឺខ្ញុំបារម្ភអំពីការអនុវត្ត ដែលមិនត្រូវមានសម្លាភាពហើយនឹងមិនត្រូវមានគណៈនាយកភាពនិងមិនមានទួតសម្បត្តិមន្ត្រីសមាជិកដែលមានអនុវត្តច្បាប់ហ្នឹងឯងពីព្រោះថាកន្លងមកយើងឃើញគេទៅថាសុខាភិបាលសមាជិកដែលលោកអនុវត្តតាមទៀតហ្នឹងថ្នាក់លើគឺថាលោកចង់បានសមាភាពឲ្យប៉ុន្តែមន្ត្រីមួយចំនួននៅថ្នាក់ក្រោមហ្នឹងគឺគេអត់បានធ្វើបានត្រឹមត្រូវទេអញ្ចឹងខ្ញុំបារម្ភថានៅពេលដែលការពិន័យការទឹកខ្ពស់វាបង្កើនជាឱកាស ក្នុងការដែលគេបានបំពេញទៅតាមលក្ខខណ្ឌច្បាប់ក៏ព្យាយាមធ្វើយកប្រយោជន៍ខ្លួនដែរអានេះគឺជាការបារម្ភរបស់ខ្ញុំហើយប្រឡងមកខ្ញុំតែងតែអំពាវនាវឲ្យសមាជិកដែលអនុវត្តនឹងការធ្វើឲ្យបានត្រឹមត្រូវទៅតាមច្បាប់កំណត់ខ្ញុំព្យាយាមពន្យល់ឬក៏ខ្ញុំព្យាយាមធ្វើឲ្យខ្លះនៅក្នុងចំណាត់ការរបស់ថ្នាក់ដឹកនាំរបស់បណ្ដាប្រទេសអញ្ចឹងអានេះខ្ញុំមានឃើញថា ការអនុវត្តនឹងមានសិទ្ធិទៀតប៉ុន្តែឥឡូវដែលយើងឃើញនៅក្នុងការគេអនុវត្តថ្មីនេះគឺយើងចេញនៅក្នុងពេលដែលប្រទេសកម្ពុជាក៏ដូចជាពិភពលោកយើងកំពុងតែរួមគ្នាប្រជុំជាមួយនឹងជំងឺកូវីដ-19ហើយជាប្រវត្តិនៅក្នុងអារម្មណ៍មួយដែរហើយគឺថាវាជាពេលដែលអាចដូចជាជួនគ្នាជាមួយនឹងពេលនោះប៉ុន្តែទោះយ៉ាងណាខ្ញុំស្វាគមន៍សម្រាប់ឲ្យមានអនុក្រឹត្យការពិន័យហ្នឹងឲ្យបាន ខ្ញុំធ្លាប់ពីពួកកន្លងមកយើងឃើញឥរិយាបថមួយចំនួននៅដល់កែប្រែក៏ប៉ុន្តែសម្រាប់ខ្ញុំយើងត្រូវរួមសមាជិកពីពួកយើងអាចទទួលទៅខាងប្រជាពលរដ្ឋកម្មការឬក៏ខាងសមាជិកកម្មការទេខ្ញុំសម្រាប់ទាំងសងខាងហ្នឹងត្រូវតែអប់រំរៀនខ្លួនដើម្បីឲ្យសំណាក់ធ្នាប់ហើយនិងសមាជិកចរាចរណ៍របស់យើងហ្នឹងមានស្ថានភាពប្រសើរឡើងវិញបាទអរគុណ បញ្ហាគ្រោះថ្នាក់ចរាចរណ៍ថាតើវាជាកំហុសតែមួយគត់ទៅលើអ្នកបើកបរឬក៏មានកត្តាអ្វីផ្សេងទៀតបាទពីព្រោះថាតាមការកែប្រែអនុក្រឹត្យនេះឃើញមានការបង្កើនការផាកពិន័យដូច្នេះចង់មិនចង់គឺមានការស្ដីបន្ទោសថាឬក៏ទម្លាក់កំហុសតែមួយគត់ទៅលើអ្នកបើកបរបាទសម្រាប់ខ្ញុំកត្តាដែលនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងមិនមែនមានតែកត្តារបស់អ្នកបើកបរឬក៏កត្តាមនុស្សតែមួយនោះទេព្រោះថាយើងបាន ជាកន្លងមកហ្នឹងគឺជាបានផ្ដល់ថាយើងធ្វើការនៅលើ3ជ្រុងទីមួយគឺកត្តាមួយហ្នឹងដែលយើងរកឃើញថាមានរហូតដល់96%ក្នុងចំនួនជារយជាងនោះដែលមកពីមនុស្សអាហ្នឹងគឺយើងទទួលស្គាល់ទាំងអស់គ្នាហើយពេញទីទាំងពិភពលោកក៏យើងកំណត់ដូចជាអញ្ចឹងដែរមួយទៀតគឺកត្តាយានយន្តដែរកត្តាយានយន្តហ្នឹងក៏បានចុះបញ្ចាំងដែរពីព្រោះយើងឃើញថាយានយន្តដែលចរាចរនៅស្រុកខ្មែរយើង មកចំនួនធំហ្នឹងក៏ជាយានដែលមានអាយុកាលលើសពី10ឆ្នាំទៅទៀតអញ្ចឹងការអាយុកាលកាន់តែច្រើនវាទាមទារឲ្យមានការយកចិត្តទុកដាក់ថែទាំនិងឲ្យបានច្រើនដែរពីព្រោះសម្ភារៈនៅក្នុងយានយន្តឬក៏ឧបករណ៍នឹងវាអាចផ្ទុះការសម្បត្តិប្រទេសដែរហើយកត្តាមួយទៀតគឺកត្តាផ្លូវឆ្លងហើយនិងបរិស្ថានជុំវិញអញ្ចឹងសម្រាប់ខ្ញុំកត្តាទាំងបីនេះរួមគ្នាគឺបង្កើតឲ្យមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងហើយ យើងអាចចែកឲ្យដាច់ថានឹងជាដាច់កាលមួយមុខដោយសារកត្តាមនុស្សនឹងទេពីព្រោះជាទូទៅគឺត្រូវមានការរួមផ្សំហើយផ្លូវដែលយើងធ្វើនៅក្នុងប្រទេសកម្ពុជាយើងនឹងបើសិនជាយើងពិនិត្យទៅលើបាយការកន្លងមកបទប្បញ្ញត្តិកម្មសាជីវកម្មគឺមានគុណភាពផ្លូវដែលគេឲ្យគេហៅរ៉េអូស្តារិកគឺមានគេឲ្យផ្កាយគម្រិតផ្កាយនេះគឺផ្លូវរបស់យើងនឹងអត់ទាន់បានកម្រិតល្អនៅឡើយទេមានលក្ខណៈជាផ្លូវដែលមានហានិភ័យខ្ពស់អញ្ចឹង
កំតផ្កាយផ្កាយដែលថាគេឲ្យល្អដល់ផ្កាយ5យើងមានកំតផ្កាយ2ក៏ផ្កាយ3ទៅសម្រាប់ទូទៅអញ្ចឹងអញ្ចឹងសម្រាប់ដែលយើងតាក់ទងជាមួយនឹងសមត្ថភាពនេះយើងមានកម្រិតទៀតនៅឡើយហើយប្រជាពលរដ្ឋក៏អត់ទាន់បានយល់ដឹងអំពីការប្រព្រឹត្តលើឬតាមទៀតអញ្ចឹងយើងអត់ទាន់កំណត់ថាមានកត្តាមនុស្សមួយទេហើយគិតក្បត់តែការពីនៃលើកឡើងថាបើដូចជាសម្រាប់ទៅនឹងកត្តាមនុស្សក៏ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាខ្ញុំនៅតែគាំទ្រការសម្រេចរបស់រាជរដ្ឋាភិបាលដោយសារកត្តាមនុស្សជាជាងគេហើយបានយើងក៏ឃើញថារហូតដល់ 97% នោះកត្តាមកពីកត្តាមនុស្សអញ្ចឹងបើមិនជាយើងអាចគប់កត្តាមនុស្សវាបានច្រើនមានន័យថាយើងអាចកាត់បន្ថយចំនួនអ្នករបួសអ្នកស្លាប់នោះបានច្រើនជាងគេដែរហើយបន្ទាប់មកក៏យើងមិនត្រូវបំភ្លេចអំពីកត្តាផ្លូវខ្នងកត្តាបរិស្ថានក៏ដូចជាកត្តាយានយន្តផងដែរបាទបាទហើយលោកគង់រតនៈបាទត្រឡប់ទៅក្រោយបន្តិចកាលពីដំបូងឡើយច្បាប់ចរាចរណ៍ការផាកពិន័យឧទាហរណ៍បើសិនបើមិនពាក់មួកសុវត្ថិភាពអីគឺផាកតែ 5,000 ទេតែក្រោយមកបានបង្កើនរហូតដល់ 15,000 រៀលប៉ុន្តែអនុក្រឹត្យថ្មីនេះបានបង្កើនការផាកពិន័យអ្នកដែលមិនពាក់មួកសុវត្ថិភាពសម្រាប់បើកបរម៉ូតូនឹងរហូតដល់ 60,000 រៀលតើលោកមើលឃើញថានៅពេលដែលបង្កើនការផាកពិន័យកាន់តែខ្ពស់ចំនួនគ្រោះថ្នាក់ចរាចរណ៍វាថយចុះឬមួយក៏វាមានការកើនឡើងសម្រាប់ខ្ញុំនៅក្នុងលក្ខណៈបច្ចេកទេសខ្ញុំអត់លើឃើញថាទឹកលុយដែលតាក់ទងជាមួយនឹងការផាកពិន័យនឹងគឺឲ្យចំនួនគ្រោះថ្នាក់ចរាចរណ៍នឹងថយចុះទេក៏ប៉ុន្តែអ្វីដែលបានយើងលើកឡើងនៅក្នុងការពិន័យនឹងសម្រាប់ខ្ញុំដូចសត្វដងនៅពេលដែលខ្ញុំផ្ដល់ការគំរាមផ្សេងៗគឺខ្ញុំតែងតែចំណុចតនឹងលើកទឹកចិត្តឲ្យសមត្ថកិច្ចនឹងគាត់ធ្វើការរកប្រតិច្បាប់នឹងឲ្យបានទៀងទាត់ហើយអាចជឿនោះមានការសិក្សារបស់យើងកន្លងមកនេះគឺយើងឃើញយើងបានទួលសម្លេងទៅទៅរត់គាត់ថាគាត់អត់ពាក់មួកសុវត្ថិភាពគឺដោយសារអត់មានប៉ូលីសផងអញ្ចឹងគាត់អត់មានគិតពីសុវត្ថិភាពខ្លួនឯងគាត់គិតថាឲ្យតែមានប៉ូលីសបានគាត់ពាក់មួកអញ្ចឹងសម្រាប់ខ្ញុំបើសិនជាប៉ូលីសនឹងគាត់ដាក់ឲ្យបានជាប់លោកជាប្រចាំហើយមានសមត្ថកិច្ចសម្រាប់ស្ទុបពីយុទ្ធឲ្យបានទៀងទាត់យើងធ្វើឲ្យជាប់លោកនឹងឲ្យបានយូរបន្តិចដើម្បីឲ្យឲ្យខ្លាំងជាប់លោកគាត់ថាមិនអាចខ្លះមួកបានអីចឹងទៅខ្ញុំគិតថាវានឹងប្រសើរឡើងហើយការដែលបកកើនប្រាក់ពីលីនេះគាត់នឹងជាផ្នែកមួយនោះទេតែគឺគាត់មានអារម្មណ៍ថាអូពីពីពីនៃខ្ពស់ហើយហើយប្រយ័ត្នប្រយែងអីចឹងទៅតែប៉ុន្តែដូចខ្ញុំជំនឿទៅតែខ្ញុំអត់គ្រប់គ្រងទេព្រោះយើងមានកតាសេដ្ឋកិច្ចយើងមានកតាប្រជាជនរបស់យើងសូម្បីតែ 15,000 ដែលយើងថាកន្លងមកហ្នឹងប្រជាជនហ្នឹងពិបាកនឹងមានការរកបង់ផងហើយអញ្ចឹងដល់ទៅឡើងគុណដល់ទៅ 60,000 នោះខ្ញុំគិតថាមិនមែនជាកម្រិតមួយដែលធម្មតានោះទេពីព្រោះប្រជាជនមកចំនួនធំមួយថ្ងៃរកអត់បាន 20,000 ផងអ្នកខ្លះហើយអញ្ចឹងការពិន័យនេះគឺជាចំណុចខ្លាំងមែនទែនហើយខ្ញុំបារម្ភអំពីតម្លាភាពដែរនៅពេលដែលយើងគាត់អត់មានលុយបង់គាត់មានតែបន្តិចតែបន្តួចទៀតទៅហើយសមត្ថកិច្ចមកចំនួនដែលខ្ញុំជំនឿពីខាងដើមអញ្ចឹងគាត់ថាបើសិនជាអញ្ចឹងត្រូវសម្រួលក្រៅប្រព័ន្ធច្បាប់ដែលអត់ចេញវិក័យប័ត្រអត់ចេញអីយកអញ្ចឹងវាបង្កើតទៅជាករណីពុករលួយកាន់តែខ្លាំងទៅវិញទេពីព្រោះខ្ញុំគិតថាខ្សែចុយកាលណាតឹងខ្លាំងពេកវាអាចនឹងដាច់ហើយឬក៏វាអាចនឹងអត់ទៅរួចដូចគ្នាអញ្ចឹងណាបាទចុះបើក្រៅតែពីការបង្កើនផាកវិន័យលោកមើលឃើញថាមានវិធីសាស្ត្រអីផ្សេងទៀតទេដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ឬក៏ជំរុញឲ្យពលរដ្ឋអ្នកបើកបរគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបាទសម្រាប់ខ្ញុំយើងឃើញផ្អែកទៅតាមទូរលេខហ្នឹងប្រជាជនរហូតទៅដល់ជា 70% គឺជាអ្នកដែលជិះម៉ូតូហើយម៉ូតូហ្នឹងក្រោម 125 cc ទៅទៀតគឺជាអ្នកដែលមានគ្រោះថ្នាក់ស្លាប់ទៀតហើយអញ្ចឹងយើងមើលឃើញទៅវិញថាប្រជាពលរដ្ឋដែលប្រើម៉ូតូក្រោម 125 ហ្នឹងអត់ចាំបាច់មានបានបើកបរទេតែរដ្ឋាភិបាលបានលើកលែងការពីប្រមាណឆ្នាំមុនហ្នឹងហើយខ្ញុំសំណូមពរម្ដងហើយម្ដងទៀតថាសូមឲ្យរដ្ឋាភិបាលពិចារណាឡើងវិញពីព្រោះថាការដែលតម្រូវឲ្យប្រជាពលរដ្ឋមានបានបើកបរហ្នឹងវាសំខាន់សំខាន់ព្រោះថាគាត់បានទៅរៀនអំពីច្បាប់ចរាចរណ៍គាត់បានរៀនអំពីបច្ចេកទេសក្នុងការបើកបរនិងការប្រើប្រាស់ទៅថ្មោចអញ្ចឹងវារួមចំណែកនៅក្នុងការដែលធ្វើឲ្យស្ថានភាពចរាចរណ៍យើងប្រសើរឡើងដោយសារពលរដ្ឋគាត់ចេះដឹងខុសច្បាប់ប៉ុន្តែមកទល់សព្វថ្ងៃនេះកម្មវិធីសុវត្ថិភាពចរាចរណ៍នឹងហាក់បីដូចជាមិនទៅជាទទួលបានការយកចិត្តទុកដាក់ពីប្រជាពលរដ្ឋយើងថាវាជារឿងសំខាន់ទេហើយជាពិសេសទៀតគឺយើងមានកម្មវិធីដែលដាក់បញ្ចូលទៅក្នុងរៀបការសិក្សារបស់យុវជនឬក៏កុមារដែលមានចាប់ពីថ្នាក់ទី3ទី4រហូតដល់ថ្នាក់ទី9ហ្នឹងក៏យើងអត់ទាន់ទៅឃើញសាលាណាមួយយកមកប្រើជាកម្មវិធីគោលសម្រាប់ឲ្យសិស្សដែរហើយយើងនៅតែទាមទារថាសាលាត្រូវតែជ្រើសរើសយ៉ាងហោចណាស់
ហើយមានកម្មវិធីសម្រាប់ធ្វើចរាចរណ៍នឹងដាក់ចូលទៅក្នុងសាលាឲ្យសិស្សរៀនពីក្មេងដើម្បីឲ្យពួកគាត់បានដឹងថាយើងត្រូវធ្វើដំណើររបៀបម៉េចដើម្បីឲ្យមានសុវត្ថិភាពត្រូវឆ្លងថ្នល់របៀបម៉េចត្រូវដើររបៀបម៉េចត្រូវត្រួតពិនិត្យយានយន្តរបៀបម៉េចត្រូវស្គាល់ផ្លាកសញ្ញាចរាចរណ៍នឹងមានស្អីខ្លះអីទាំងទៅនេះគឺជាអ្វីដែលយើងចង់បាន អញ្ចឹងមានកត្តាដែលត្រូវចូលរួមខ្ញុំទៅចែកបដាទៀតគឺយើងមានបីត្រូវធ្វើព្រមគ្នាអញ្ចឹងករណីដែលយើងធ្វើទៅលើការប្រកាសប្រាក់វិន័យឬក៏ការប្រកាន់ទៅច្បាប់នេះគឺជារឿងល្អមួយហើយប៉ុន្តែយើងត្រូវផ្ដោតទៅលើការអប់រំហើយនឹងយើងត្រូវផ្ដោតទៅលើវិស្វកម្មនៅថ្មផងដែរថាផ្លូវថ្មរបស់យើងរងហើយនឹងជាផ្លូវថ្នល់ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋធ្វើដំណើរហើយនៅ មានកន្លងសម្រាប់ឡានសម្រាប់ម៉ូតូដាច់ពីគ្នាឬទេមានកន្លងផ្លូវមានចិញ្ចើមសម្រាប់ខ្មៅជើងប្រើប្រាស់ដែរឬទេហើយយើងឃើញថាអាតកម្មរបស់យើងមួយចំនួនជាប្រវត្តិពិសេសក្នុងក្រុងភ្នំពេញហ្នឹងគឺចិញ្ចើមថ្នល់ត្រូវបានរំលោភរហូតដល់អាបាត្រង់យើងឃើញជាច្រើនចំនួនហ្នឹងជាយានរំដោះចិញ្ចើមថ្នល់ហ្នឹងគឺរំដោះមិនទាំងបានផងអញ្ចឹងសម្រាប់ខ្ញុំ ខ្ញុំនៅតែទាមទារឲ្យមានការអប់រំផ្សព្វផ្សាយផងខ្ញុំនៅតែទាមទារឲ្យមានការកែលម្អទៅលើអធិការភាពផ្លូវថ្នល់សូមឲ្យផ្លូវថ្នល់ហ្នឹងជាផ្លូវដែលមានសុវត្ថិភាពហើយនឹងទី3សូមឲ្យមានការរឹតបន្តឹងច្បាប់ហ្នឹងឲ្យបានទៀងទាត់ឲ្យបានត្រឹមត្រូវហើយប្រកបដោយតម្លាភាពបាទសូមអរគុណច្រើនលោកគង់រតនៈបាទសូមជម្រាបប្រិយមិត្តអ្នកស្ដាប់ថាលោកគង់រតនៈគឺជាប្រធានវិទ្យាស្ថានជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកប